េងរដ្ឋសញ្ញាកេះមាសប្រេងរដ្ឋសញ្ញាកេះមាសគឺជាប្រេងរដ្ឋដែលផលិតនៅក្នុងព្រះរាជាណាចក្រថៃប្រេងរដ្ឋសញ្ញាកេះមាសអាចជួយសម្រួលអាការៈជំងឺជាច្រើនដូចជាបាក់ឆ្អឹងស្រាំឆ្អឹងគ្រេចថ្លោះហើមជាំឈឺសន្លាក់រ៉ាំរ៉ៃកបសរសៃយូរឆ្នាំបន្សាបពិសាលអតិចឬខំកន្ទួលរមាស់លើស្បែកដំបៅសើស្បែកស្រែងត្រអកជាដើមព័ត៌មានលម្អិតសូមទំនាក់ទំនងលេខទូរស័ព្ទ0619006565 0869006565 0972 241 41 65